បាទសួស្តីបងប្អូនអ្នកគ្នាក្នុងវីដេអូនេះខ្ញុំបានមកធ្វើការបើកប្រអប់ motor ឆាប Makita ដែលដំណើរការដោយថ្មប្រភេទ 18V lithium ion ដែលខ្ញុំកំពុងកាន់នេះបាទចំពោះមួយប្រអប់នេះតែម្ដងគឺមានលេខកូដ DGA404Z បាទដែលសិតនៅខាងចុងនេះបញ្ជាក់ប្រាប់ថាបាទមកប្រអប់នេះមិនបានរួមបញ្ចូលជាមួយនឹងថ្មឬឆ្នាំងសាកទេសម្រាប់បងប្អូនទាំងអស់គ្នាដែលមានថ្មប្រភេទ 18V ឆ្នាំងសាក 20V ហើយបងប្អូនទាំងអស់គ្នាទិញទទួល motor ទៅចំណេញថវិកាប៉ុន្តែសម្រាប់បងប្អូនទាំងអស់គ្នាអត់មានបងប្អូនទាំងអស់គ្នាបាទទិញទាំងថ្មនិងឆ្នាំងសាកទៅផងណាបងប្អូនទាំងអស់គ្នាបាទនេះគឺបាទ logo បាទ brand Makita ឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Cordless Angle Grinder LST បញ្ជាក់ថា motor នេះប្រើថ្ម 18V BL motor បញ្ជាក់ថា motor នេះជាប្រភេទ motor traction HPT បញ្ជាក់ថា motor នេះគឺមានបច្ចេកវិទ្យាការពារសំណើមនិងធូលីគេដាក់ថា 100mm សម្រាប់ទៅលើបាទ motor នេះមានទំហំបាទផ្លែបាទដែលប្រើជាមួយវាគឺ 100mm ឬក៏ 4 inch បាទអូខេនេះគឺជារូបនៃការប្រើប្រាស់ហើយនេះវិញគឺបាទបង្ហាញប្រាប់ថានេះបាទជាប្រភេទបាទកុងតាក់ជាប្រភេទ motor ដែលមានតួ slim តូចដែលយើងងាយស្រួលកាន់បាទហើយទៅនេះគឺបាទមានកន្លែងបង្ហាញពីថាមពលថ្មក៏ដូចជាបាទបច្ចេកវិទ្យា ADT auto របស់វាណាបងប្អូនគ្នាបាទអូខេបាទក្នុងនោះរួមមាន poster របស់វាបាទជាបន្ទនីខាងរោងចក្រ Makita បាទនេះនឹងបាទសភ័យណែនាំពីការប្រើប្រាស់មានផ្លែបាទប្រភេទផ្លែឆាប inox 1ដែលមានលេខកូដ A-8 គុត852នោះមកភ្ជាប់មកជាមួយនឹងក្បាំងបាទប្រភេទអូតូនេះណានេះបាទក្បាំងការពារដៃកាន់សោដដោផ្លែហើយនឹងតួ motor នឹងតែម្ដងបាទអញ្ចឹងក្នុងប្រអប់ហ្នឹងគឺអត់មានថ្មជាឆាំងសាកទេបងប្អូនអរគ្នាណាអញ្ចឹងបងប្អូនអរគ្នាទិញថ្មជាឆាំងសាកទៅផងបាទគេដាក់ចូលបាទកុងតាក់របស់វាជាប្រភេទកុងតាក់ slide គេហៅថាកុងតាក់ slide ឬកុងតាក់រុញបាទនៅគៀនខាងនេះគឺមាន sticker បាទ Makita 100mm DGA404 បាទ 18V បាទ8500 ជុំក្នុង1នាទីបាទមាន BL motor បាទ logo ផុសអូខេផ្នែកខាងក្រោយគឺមានកន្លែងនេះបាទហើយនេះគឺបាទជាកន្លែងសម្រាប់ផ្លុំសម្អាតបាទគូដើម្បីបាទដោះដើម្បីផ្លុំសម្អាតចេញបាទហើយយើងដាក់ចូលវិញមកបាទបរិចិត្តអូខេបាទអញ្ចឹងបងប្អូនអ្នកនាងមានបាទប្រភេទហ្នឹងបាទងាយស្រួលប្រើប្រាស់มันពិបាកក្នុងការអុសខ្សែភ្លើងបាទយើងអាចប្រើធ្វើការឆាបកាត់បាទខាត់អីបានឲ្យស្រួលបងប្អូនអ្នកនាងណាបាទហើយវាមានបច្ចេកវិទ្យាទៀតនៅពេលដែលវាគៀបផ្លែធ្វើការផ្លែដោយអូតូដូចជានៅពេលដែលវាយើងប្រើប្រាស់សកត់វាខ្លាំងគឺវាប្រឹងដោយអូតូបាទបងប្អូនអ្នកនាងណាបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់ខ្ញុំអត់មានតែប៉ុណ្្នឹងទេចង់ចែកម្លែកជូនបងប្អូនអ្នកនាងនៅ motor បាទឆាបបាទដែលមានលេខកូដ DGA404Z បាទអរគុណច្រើនបងប្អូនអ្នកនាងបាយបាយ